ថ្ងៃនេះខ្ញុំចង់មកបង្ហាញអ្នកទាំងអស់គ្នាពីរបៀបធ្វើបបរសាច់ជ្រូកសួស្តីបងប្អូនថ្ងៃនេះយើងមកជួបគ្នាម្ដងទៀតហើយខ្ញុំចង់មកបង្ហាញបងប្អូនពីរបៀបធ្វើបបរសាច់ជ្រូកចឹងកុំឲ្យបងប្អូនរងចាំយូរយើងទៅមើលគ្រឿងផ្សំរបស់យើងទាំងអស់គ្នាកិនឆាយខ្ញុំប្រើម៉ាក់នេះណាខ្ទឹមចិញ្ច្រាំម្សៅស៊ុបអំបិលស្ករសខ្ទឹមបំពងបង្គាផ្សិតចំបើងប្រេងឆាទឹកត្រីហើយនិងអង្ករខ្ញុំប្រើទឹកស៊ុបសាច់មាន់ណាដើម្បីបបរយើងមានរសជាតិឈ្ងុយឆ្ងាញ់វាសណ្តែកបដោះក្រូចឆ្មាស្លឹកខ្ទឹមហើយនិងជីអាណាយើងហាន់វាឲ្យហើយទៅណាសាច់ជ្រូក3ជាន់ហ៊ុនថ្លើមហើយនឹងឈាមជ្រូកសម្រាប់សាច់បងប្អូនស្ងោរវាឲ្យលាងទឹកឲ្យស្អាតទៅណាហើយយកមកហាន់វាទុកម្ដុំមកហើយទៅយើងស្រួលបបរឆ្អិនយើងដាក់ចូលញ៉ាំហ្មងហើយនេះគ្រឿងផ្សំដាក់ខាងក្រៅវិញមានដូចជាម្រេចម្ទេសសៀងហើយនឹងឆាខ្វៃសម្រាប់បបរនេះគឺថាគ្រឿងផ្សំរបស់ខ្ញុំមាននឹងសាច់តាមចំណូលចិត្តខ្ញុំបើបងប្អូនអត់ចូលចិត្តអីមួយបងប្អូនអាចដកវាចេញបានអញ្ចឹងយើងទៅមើលវិធីធ្វើបបររបស់យើងទាំងអស់គ្នាដើម្បីឲ្យបបរយើងមានរសជាតិឈ្ងុយឆ្ងាញ់យើងត្រូវលីងអង្កររបស់យើងសិនអញ្ចឹងយើងដាក់ប្រេងឆាចូលបន្ទាប់ពីយើងដាក់ប្រេងឆាយើងឲ្យរាងក្តៅមកយើងដាក់ខ្ទឹមសចិញ្ច្រាំរបស់យើងចូលហើយបន្ទាប់មកយើងដាក់អង្កររបស់យើងចូលជាបន្ទាប់យើងដាក់ចិនឆាយរបស់យើងចូលទឹកត្រីម្សៅស៊ុបអំបិលស្ករសហើយយើងដាក់បង្គារបស់យើងចូលបន្ទាប់ពីយើងឆាអង្កររបស់យើងមួយសន្ទុះមកឥឡូវដល់ពេលយើងចាក់ទឹកចូលហើយយើងត្រូវទុកទឹកបបររបស់យើងឲ្យរាងពុះតិចណាតោះមកយើងចាក់ទឹកស៊ុបរបស់យើងកំប៉ុងប្រអប់នេះចូលលើហើយសម្រាប់ទឹកស៊ុបនេះបើបងប្អូនអត់មានបាច់ដាក់ក៏បានដែរយើងថែមទឹកទៅប៉ុន្តែសម្រាប់ខ្ញុំគឺខ្ញុំចង់ឲ្យបងប្អូនដាក់ទឹកស៊ុបទៅវាមានរសជាតិឆ្ងាញ់មែនតើពេលដែលយើងធ្វើបបររបស់ខ្ញុំបានពុះហើយចឹងខ្ញុំចាក់ទឹកស៊ុបរបស់ខ្ញុំចូលបន្ទាប់ពីយើងចាក់ទឹកស៊ុបរបស់យើងទុកវាឲ្យពុះសិនទៅហើយចាំយើងដាក់ផ្សិតច្របាំងរបស់យើងចូល
នេះបងប្អូនពេលញ៉ាំទៅគឺថាក្លិនឈ្ងុយពេលអង្គដែលយើងឆាអញ្ចឹងបងប្អូនកុំរំលងកន្លែងហ្នឹងណាមុននឹងយើងធ្វើបបរយើងត្រូវតែឆាអង្គយើងសិនហើយខ្ទឹមដែលយើងលីងហើយសាច់គឺចូលជាតិគ្នាបានល្អឆ្ងាញ់ណាអូខេអ្នកទាំងអស់គ្នាសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តវីដេអូមួយនេះជួបគ្នានៅវីដេអូបន្តទៀតបាយបាយ